ទូរទស្សនិកជនជាទីគោរពឯកឧត្តមគួយចម្រើនអភិបាលខេត្តព្រះសីហនុបានលើកទឹកចិត្តទៅដល់វិស័យឯកជនដែលបានចូលរួមចំណែកជាបន្តបន្ទាប់ជួយដល់រដ្ឋបាលខេត្តព្រះសីហនុនៅក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធផ្សេងៗជាពិសេសការស្ថាបនាឬក៏ជួសជុលផ្លូវថ្នល់នៅក្នុងខេត្តព្រះសីហនុនៅក្នុងឱកាសអញ្ជើញពិនិត្យមើលដំណើរការជួសជុលផ្លូវបេតុងមួយខ្សែដែលជាផ្លូវបំបែកចេញពីផ្លូវជាតិ4ចំណុចចិត្តចំណោតលោកយាយម៉ៅនៅក្នុងក្រុងព្រះសីហនុប្រមាណប្រវែងជាចិត្ត1000ម៉ែត្រហើយនឹងមានតតឹងផ្លូវប្រមាណជាចិត្ត9ម៉ែត្រនោះអាដាមគួយចម្រើនអភិបាលខេត្តព្រះសីហនុបានថ្លែងអំណរគុណទៅដល់លោកអុកញ៉ាអ៊ូឆាយដែលលោកបានឧបត្ថម្ភនៅថវិកាសម្រាប់ការជួសជុលផ្លូវនេះអាដាមអភិបាលខេត្តព្រះសីហនុមានប្រសាសន៍ថាផ្លូវនេះមានសារៈសំខាន់ណាស់គឺជាផ្លូវមួយដែលបញ្ជាចរាចរណ៍សម្រាប់ប្រជាពលរដ្ឋដែលធ្វើដំណើរចេញចូលក៏ដូចជាការដឹកជញ្ជូនផ្សេងៗជាមួយគ្នានឹងការចុះត្រួតពិនិត្យផ្លូវនេះអាដាមអភិបាលខេត្តព្រះសីហនុមានប្រសាសន៍ថាកន្លងមកនៅក្នុងខេត្តព្រះសីហនុមានសប្បុរសជនជាច្រើនបានចូលរួមឧបត្ថម្ភក្នុងការកសាងផ្លូវថ្នល់ទាំងនៅក្នុងក្រុងព្រះសីហនុនិងតាមបណ្ដាស្រុកនានាឲ្យជាបន្តបន្ទាប់ក្នុងនាមរដ្ឋបាលខេត្តអាដាមបានថ្លែងអំណរគុណនិងលើកទឹកចិត្តទៅដល់វិស័យឯកជនដែលបានរួមចំណែកជាមួយរដ្ឋាភិបាលនិងអាជ្ញាធរខេត្តព្រះសីហនុក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ជាបន្តបន្ទាប់កន្លងមកអាដាមអភិបាលខេត្តព្រះសីហនុបានអំពាវនាវទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលប្រើប្រាស់ផ្លូវបេតុងឬក៏ប្រើប្រាស់ផ្លូវផ្សេងៗនៅក្នុងខេត្តព្រះសីហនុឲ្យចូលរួមជួយថែរក្សាទាំងអស់គ្នាជាពិសេសយានយន្តផ្សេងៗដូចជារថយន្តដឹកដីរថយន្តដឹកទំនិញផ្សេងៗថាសូមឲ្យដឹកទៅតាមទម្ងន់ដែលបានអនុញ្ញាតកុំដឹកលើទម្ងន់ហើយការបើកបរទៀតសោតក៏សូមឲ្យចូលរួមប្រុងប្រយ័ត្នទាំងអស់គ្នាដើម្បីបង្ការនឹងការពារគ្រោះថ្នាក់ចរាចរណ៍ផងសូមបញ្ជាក់ថាបច្ចុប្បន្ននេះហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់នៅក្នុងក្រុងព្រះសីហនុមានការអភិវឌ្ឍច្រើនហើយមានផ្លូវខ្វាត់ខ្វែងក្នុងនោះក្រៅតែពីផ្លូវកៅស៊ូនិងផ្លូវបេតុងដែលស្ថាបនាដោយថ្នាក់ជាតិនិងថ្នាក់ខេត្តការស្ថាបនាឬក៏ការជួសជុលដោយជំនួយពីសប្បុរសជនក៏បានធ្វើឡើងជាបន្តបន្ទាប់ដែរដែលធ្វើឲ្យហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់នៅក្នុងក្រុងព្រះសីហនុមានច្រើនខ្សែបង្កលក្ខណៈងាយស្រួលទៅដល់ប្រជាពលរដ្ឋក្នុងការជ្រើសរើសផ្លូវធ្វើដំណើរអរគុណខ្ញុំហ៊ុយបលេងភានអិនរាជការពីក្រុងព្រះសីហនុ